មួយរយៈក្រោយហ្នឹងគឺមានអារម្មណ៍ថាផ្ទុះមែនទែនជាមួយនឹងប្រភេទរថយន្តដែលប្រើប្រាស់ប្រព័ន្ធ PHEV ហ្នឹងហើយដូចជាស្ដែងដូចក្រុមហ៊ុន GTV ដែលទៅទៅនឹងបញ្ចេញ GTV Gain ដែលមានបំពាក់ជាមួយប្រព័ន្ធ PHEV ហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំមកដឹងទាំងអស់គ្នាថាតើ PHEV ហ្នឹងវាជាអីគេហើយវាដំណើរការយ៉ាងដូចម្តេចបើយើងប្រៀបធៀបជាមួយនឹងប្រភេទឡាន regular hybrid ឬមួយក៏យើងហៅម្យ៉ាងទៀតជាប្រភេទ HEV ដែលបានបំពាក់ទៅលើឡាន Prius ទូទៅដូច Prius 010 Prius 089អញ្ចឹងទៅ option 3អញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាតែ Prius ក៏មានប្រើប្រព័ន្ធ PHEV ដែរដូច Prius Prime ហើយវីដេអូហ្នឹងខ្ញុំគិតថាបើសិនជាបងប្អូនដែលគាត់ដឹងអាហ្នឹងហើយក៏អាចអុំលងបានព្រោះអាចនឹងវាមិនសូវជាមានប្រយោជន៍សម្រាប់គាត់ទេប៉ុន្តែបងប្អូនមួយចំនួនចង់ដឹងអាចនឹងចង់ដឹងអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងយើងមកដឹងទាំងអស់គ្នាថាតើ PHEV ហ្នឹងវាជាអីគេហើយវាដំណើរការយ៉ាងដូចម្តេចអញ្ចឹងឡានទាំងឡាយណាដែលបានបំពាក់ជាមួយនឹង PHEV ហ្នឹងគឺមានន័យថាឡានហ្នឹងគឺស៊ីសាំងផងស៊ីអាគុយផងមានមួយទៀតយើងហៅថា plug in hybrid ដែរដូច BYD BYD ក៏យើងអាចហៅថាជាប្រភេទ plug in hybrid ដែរប៉ុន្តែមិនមែន PHEV ទេគេប្រើ DMI អាហ្នឹងខ្ញុំនឹងចេញវីដេអូក្រោយដើម្បីលម្អិតអំពី DMI ហ្នឹងខុសគ្នាខុសនេះមិន PHEV អញ្ចឹងអានេះខ្ញុំយក PHEV មក compare ជាមួយនឹងឡាន Prius បូកបើយើងនិយាយពីភាសាបច្ចេកទេសអាចនឹងពិបាកយល់អញ្ចឹងខ្ញុំនិយាយតែឡាន Prius ចុះព្រោះឡានដឹងហើយគឺវាមានប្រព័ន្ធ hybrid ត្រូវអត់អញ្ចឹងមែនតើទៅ PHEV ហើយនឹង regular hybrid ឬមួយក៏យើងហៅថា HEV ហ្នឹងណាឬមួយក៏ឡាន Prius ហ្នឹងខុសគ្នាចេះបញ្ជាក់ម្ដងទៀតណា Prius ក៏មានបំពាក់ PHEV ដែរ Prius Prime ប៉ុន្តែខ្ញុំអត់ compare មួយអាហ្នឹងឯងព្រោះប្រៀបមួយអាធម្មតាហ្នឹងហើយវាខុសគ្នាទាំងថា PHEV គឺយើងត្រូវការ plug វាដើម្បីបញ្ចូលអាគុយឧទាហរណ៍បើសិនជាអាគុយនឹងអស់គឺយើងត្រូវបញ្ចូលអញ្ចឹងដំណើរការរបស់វាគឺដំបូងឧទាហរណ៍អាគុយនឹងពេញចុះអញ្ចឹងបញ្ចូលនៅផ្ទះឬមកក៏នៅ station ពេញអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងធ្វើដំណើរទៅវានឹងចាប់ផ្ដើមស៊ីអាគុយហ្នឹងឯងស៊ីអាគុយហ្នឹងដល់ពេលស៊ីអស់ទៅវាចាប់ផ្ដើម switch ទៅ hybrid mode ហ្នឹងហើយ hybrid mode អញ្ចឹងអស់គឺអស់ហើយគឺវាអត់បញ្ចូលខ្លួនឯងដោយប្រភេទឡាន Prius ទេឡាន Prius មាន hybrid ប៉ុន្តែនៅពេលដែលប្រើអស់អញ្ចឹងទៅគឺទៅអស់វា switch ចូលទៅម៉ាស៊ីន switch ទៅម៉ាស៊ីនបន្ទាប់មកទៀតដល់ពេលបើកបដាអីបដាហ្នឹងគឺចាប់ផ្ដើមបញ្ចូលអាគុយដល់ពេលបញ្ចូលពេញចាប់ផ្ដើមមកស៊ីអាគុយហ្នឹងវិញសម្រាប់ឡាន Prius គឺអញ្ចឹងហើយអាហ្នឹងខ្ញុំបាននិយាយ Prius Prime ហ្នឹងហើយដល់ពេលហើយអញ្ចឹងវាធ្វើទៅមកទៅវិញប៉ុន្តែសម្រាប់ PHEV ឬមកក៏ plug in hybrid electric vehicle ហ្នឹងគឺអត់ទេនៅពេលដែលស៊ីអាគុយអស់គឺអស់ហើយប្រើសាំងប្រើម៉ាស៊ីនធម្មតាហ្នឹងហើយជិះរហូតទៅអញ្ចឹងប្រវែងរបស់វាគឺ PHEV មានប្រវែងវែងជាងឡាន Prius ធម្មតាប្រវែងមានន័យថាយើងជិះបានចម្ងាយឆ្ងាយជាងណា based on model របស់វាហ្នឹងហើយដូច GTV Gain ម្ដងទៀតដូច GTV Gain ដូចជាជិះបានដូចជាខ្ញុំអត់ចាំដូចជា200គីឡូជាងហ្នឹងហើយបងប្អូនដឹងអាច comment ខាងក្រោមឃើញឃើញវាវាមានប្រវែងវែងជាងអញ្ចឹងសួរថា PHEV ហ្នឹងវាចំណេញអីគេវាចំណេញដោយសារតែយើងជិះគឺវាមានប្រវែងវែងជាង Prius ធម្មតាឡាន hybrid ធម្មតាអញ្ចឹងបើសិនជាយើងយកមកជិះក្នុងក្រុងឧទាហរណ៍ជាស្ដែងដូច Gain អញ្ចឹងណា GTV Gain ហ្នឹងគឺជិះក្នុងក្រុងគឺច្បាស់ណាស់ច្បាស់ជាមិនចាំបាច់ចាក់សាំងទេអស់បញ្ចូលអស់បញ្ចូលអញ្ចឹងទៅប្រវែងវាបានឆ្ងាយដែរ200គីឡូ100គីឡូទៅ200គីឡូអញ្ចឹងទៅអញ្ចឹងវាឆ្ងាយ based on model based on ប្រភេទឡាន model អញ្ចឹងទៅអញ្ចឹងគឺខុសគ្នាកន្លែងហ្នឹងហើយចំណេញហ្នឹងថាយើងចំណេញលុយវាអត់ទៅបញ្ចេញជាតិពុលព្រោះធម្មតាឡានអាគុយគឺវាចំណេញកន្លែងហ្នឹងបើយើងប្រើសាំងវាមានចំហែអញ្ចឹងទៅវាអាចនឹងបំពុលបរិស្ថានកាន់តែខ្លាំងអញ្ចឹងណាហើយមួយទៀតវាយ៉ាវាសលេងវាស្ងាត់បើយើងជិះទៅ EV ហ្នឹងគឺវាស្ងាត់ស្រួលអញ្ចឹងទៅហ្នឹងហើយអញ្ចឹងគឺកន្លែងហ្នឹងហើយមួយទៀតគឺមាន DMI មួយទៀតសម្រាប់ BYD តែអានេះខ្ញុំចាំចាញ់វីដេអូវីដេអូក្រោយកុំឲ្យវាវែងពេកអរគុណច្រើន bye bye.